សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយពីទទួលដំណឹងនៃកុយនិងនៃក្រិនជួបគ្រោះថ្នាក់ចរាចរណ៍ភ្លាមលោកពាក់មីបានបង្ហោះសារផ្លេតថាចាតើគាត់បានបង្ហោះសារមានអត្ថន័យបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាបន្ទាប់ពីទទួលដំណឹងថាតារាកំប្លែងដ៏ល្បីឈ្មោះនៃកុយនិងនៃក្រិនបានជួបគ្រោះថ្នាក់ចរាចរណ៍នោះលោកពាក់មីដែលជាតារាកំប្លែងរួមអាជីពនោះក៏បានបង្ហោះសារមួយផ្លែថាលោកគ្រូកុយជួបគ្រោះថ្នាក់ចរាចរណ៍សូមជូនពរឲ្យលោកគ្រូឆាប់ជាគូបញ្ជាក់ផងដែរថាស្នងការនគរបាលខេត្តត្បូងឃ្មុំលោកឧត្តមសេនីយ៍តូប៉ែនរ័ត្នបានប្រាប់ឲ្យដឹងនៅមុននេះបន្តិចថាតារាកំប្លែងដ៏ល្បីនៅកម្ពុជានាយកុយនិងនាយក្រិនបានជួបគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវ73ភូមិថ្នល់ឃុំដំបែស្រុកដំបែខេត្តត្បូងឃ្មុំដោយរថយន្តបៃកង់រេទៅបុកដើមឈើបើតាមលោកឧត្តមសេនីយ៍ស្នងការហេតុការគ្រោះថ្នាក់ចរាចរណ៍នេះបណ្តាលមកពីរថយន្តបៃកង់រេទៅបុកដើមឈើដោយរថយន្តដែលតារាកំប្លែងទាំងពីរនាក់ធ្វើដំណើរនេះម៉ាក់ឡុងគ្រីសើពោសពាក់ស្លាកលេខភ្នំពេញ2AO9968លោកឧត្តមសេនីយ៍ប៉ែនរ័ត្នបានបញ្ជាក់ទៀតថារថយន្តនេះបើកបរដោយឈ្មោះជួងជីហៅនីកុយអាយុ65ឆ្នាំរស់នៅរាជធានីភ្នំពេញរងរបួសកែងដៃស្ដាំនិងអ្នករួមដំណើរឈ្មោះទេសជន នេក្រិនអាយុ39ឆ្នាំរស់នៅសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយជនរងគ្រោះទាំងពីរធ្វើដំណើរមកពីខេត្តរតនគិរីទៅរាជធានីភ្នំពេញជាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍មួយដែលក្នុងនោះជនរងគ្រោះមាន2រូបមានលោកពូកុយនិងនាយក្រិនដែលជាតារាកំប្លែងដ៏ល្បីប្រចាំប្រទេសជាតិកម្ពុជាដែលគាត់មានគ្រោះថ្នាក់ចរាចរណ៍នេះដោយសារតែបញ្ហារថយន្តបើកកង់ហើយក៏រេទៅបុកដើមឈើប៉ុន្តែគាត់ទាំង2រូបគឺមានរបួសមិនប៉ះពាល់ដល់អាយុជីវិតនោះទេពិតជាត្រេកអរមែនទែនក្រោយពីមានដំណឹងថានាយកុយនិងនាយក្រិនបានជួបគ្រោះថ្នាក់ចរាចរណ៍នាយពាក់មីក៏បានធ្វើការបង្ហោះនៅសារមួយដែលក្នុងអត្ថន័យជូនពរដល់លោកពូទាំងពីររូបដែលអត្ថន័យនេះមានន័យថាលោកគ្រូជួបគ្រោះថ្នាក់ចរាចរណ៍សូមជូនពរឲ្យលោកគ្រូឆាប់ជាចា៎ហើយនាងខ្ញុំក៏សូមជូនពរដល់លោកពូទាំងពីរឲ្យឆាប់ជាសះស្បើយនៅក្នុងពេលឆាប់នេះចា៎តេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា